ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាកាន់តែច្បាស់ហើយហិនចាននិរតខូចចិត្តសេងមង្គលលើកជាសំណួរត្រីដាណាចូលឆ្លើយបញ្ជាក់ច្បាស់ច្បាស់ថា ចាស់គេនៅចាំបានថាមុននឹងសម្រេចបង្ហាញមុខតារាសម្ដែងសេងមង្គលហើយប្រកាសថាជាBA ផលិតផលថ្មីរបស់ខ្លួននៅថ្ងៃទី9ខែកក្កដានោះអ្នកស្រីត្រីដាណាតែងតែបង្ហោះរូបថតបែកខ្នងតួប្រុសបញ្ជាក់ថាជិតបានឃើញមុខជិតបានរៀបការជាដើមធ្វើឲ្យអ្នកគ្រប់គ្រងជ្រួលច្របល់ចង់ឃើញមុខជាខ្លាំង កន្លងមកអ្នកស្រីបង្ហោះមិនបង្ហាញមុខក៏ពិតមែនតែអ្នកគ្រប់គ្រងរបស់អ្នកស្រីបានទាយទុកមុនទៅហើយថាបរិសុទ្ធនេះជាតារាសម្ដែងសេងមង្គលហើយទីបំផុតក៏ខ្លាំងជាការពិតអ្វីជាការចាប់អារម្មណ៍នៅក្នុងព្រឹត្តិការណ៍ទំលាយអាចកំបាំងបង្ហាញមុខតួប្រុស មុននឹងបង្ហាញផលិតផលថ្មីនោះលោកសេងមង្គលបានយកកែកូឡាប់មួយតឹងរួចលុតចង្កងប្រកល់ឲ្យអ្នកស្រីត្រីដាណាធ្វើឲ្យថកែហាងពេជ្រចិត្តធររូបនេះរំភើបចិត្តខ្លាំងភ័យផងអផងគេនៅតែមិនទាន់ដឹងណឡើយថានេះជាស្នេហាពិតឬគ្រាន់តែជាការសម្ដែង ដើម្បីយកល្បីនោះប្រកក្រោយប្រកល់ការរួចស្រាប់តែពួកគេបង្ហាញផលិតផលមួយទើបនឹងយកមកថ្មីថ្មីធ្វើឲ្យអ្នកតាមដានចង់ដាច់ផ្ងាទៅហើយតាមរយៈការហៅរបស់លោកសេងមង្គលទៅកាន់អ្នកស្រីត្រីដាណាថាជាបងស្រីហើយលោកជាទូតសុឆន្ទៈ BA របស់ផលិតផលថ្មីនេះផងនោះ អ្នកគ្រប់គ្រងមួយចំនួនសន្និដ្ឋានថានេះគ្រាន់តែជាការសម្ដែងដើម្បីបង្ហាញផលិតផលថ្មីប៉ុណ្ណោះទោះយ៉ាងណាអ្នកគ្រប់គ្រងមួយចំនួនទៀតនៅតែយល់តែជាស្នេហាពិតមិនមែនជាការសម្ដែងនោះទេប្រមុខបង្ហាញមុខជាមួយអ្នកស្រីត្រីដាណាក៏ក្រើកបណ្ដាញសង្គមនោះ លោកសេងមង្គលបានបង្ហោះរូបថតជាមួយម្ដាយរបស់ខ្លួនហើយប្រាប់ថាម៉ាក់ប្រាប់ថាកូនដល់វ័យល្មមរៀបការហើយងាកមកពិធីការនីហិនចាននិរតដែលកន្លងមកធ្លាប់បង្ហាញរូបថតស្និទ្ធស្នាលជាមួយលោកសេងមង្គលហើយត្រូវបានគេសង្ស័យថាជាគូស្នេហ៍នឹងគ្នានោះ បានបង្ហោះរូបថតរបស់ខ្លួនកំពុងចុចទូរស័ព្ទមួយសន្លឹកហើយពលពាកគួរឲ្យចាប់អារម្មណ៍ថាលើលោកនេះគ្មានអ្វីឋិតថេរទេដោយឃើញបែបនេះតារាសម្ដែងអ្នកស្រីណាចូលទៅខមមិនផ្លែថាគ្រប់យ៉ាងគឺបែបនេះហើយមិត្តសំខាន់គឺយើងចេះទទួលស្គាល់ការពិត ក្រោយឃើញអ្នកស្រីណាលើកឡើងបែបនេះស្រាប់តែមានអ្នកគាំទ្រហិនចានិរតម្នាក់ចូលទៅតបថាដោយសារតែលុយມັນកឹតខុសអ្វីចាស់ចង់បានក្មេងដោយឡែកអ្នកគាំទ្រផ្សេងទៀតបាន screenshot ពេលលោកសេងមង្គលកំពុងបង្ហាញវត្តមានជាមួយអ្នកស្រីត្រីដាណា ហើយពលពាកលើកទឹកចិត្តពិធីការនីហិនចានិរ័នពាកថាថេមិនចេះប្រែប្រួលទេបងស្រីអ្វីដែលប្រែប្រួលគឺចិត្តមនុស្សទៅវិញទេសំខាន់ពេលដែលយើងបានជួបរឿងមិនសមបំណងយើងត្រូវចេះទទួលស្គាល់ការពិតទៅព្រោះគ្រប់យ៉ាងបានលាតត្រដាងឲ្យយើងឃើញការពិតទៅហើយ មានតែត្រៀមចិត្តទទួលយកការពិតប៉ុណ្ណោះទើបយើងមិនសូវឈឺចាប់ខ្លាំងស៊ូស៊ូរឹងមាំឡើងបងស្រីគេក៏សម្គាល់ឃើញថា
tốt rừng ní, bất rư mình bật nó, tại ở với đài chìa kè chạp rõ mùi tiệt nụ. Rục thoát đài bì thị kà rà ní hình chà nị rọt, thoát kị kai chìa mùi xây mừng cùl, bằng hát lơ tâm bò vầy sơ bọc rộ bọc luôn cần lòng mộc. Hai phên phỏ nó, bán lục bạc hai tốt tài rục, nếu kliệt bì khỉa bà nọ. Chúng quanh rừng ní lột xanh mừng cùl, mình bà nị dế ở với chlòi tóc nụ lại. Tại cây bì bằng hành và tầm miến giang phà em là hém chư mùi nẹ sầy trì đà ná cà krak bằng đành sẵn cùng, án ọc phèn phèn rụi mơ. Lột mên bằng họ rụp thoát kị cài, chư mùi nẹ sầy trì đà ná hai sùa thè. Chia bì ế, chia tùa sầm đành ẩm vì. Tam rồi dạ nét, sẵn tay nẹ sầy trì đà nè. Chốt ta chlai chùm nuốt phên phên rồi bỏ lột thè, chia bì ế. Chùm nét lột xanh mừng cớ mình bằng chết, ai cho bà thè. Chia vầy nụ tì. Đôi, bà đếch bà đuốt ta lơ cà kết rồi bỏ nẹ còm trở thè. Xâm rách tam cà dồn khớ như rồi bỏ bỏng bà ổn tì. Chá hơi anh ta bọt bỏ ra miền, đại niên khá nhóm chùm rịp chùn khăn lưu ní, chá cư miền tài phần nâng, chá hơi có sống ở côn đoàn bục mai bóng phố, nâng bà rì mật tầng ớt chá đại tài anh ta tạm đàn. Nâng còn trớ nâu, chá này là bọn niên khá nhóm chùm rịp rồi hột mộc, chá sống ở côn, sống chùm rịp lìa.